គ្មានអ្វីដែលពិបាកប្រដៅជាមនុស្សទេគេមិនអាចហាមឃាត់មនុស្សមិនឲ្យនេសាទក្នុងទ្រង់ទ្រាយធំហួសហេតុទេហេតុនេះគេប្រើប្រាស់សិល្បៈចម្លាក់សូន្យដើម្បីហាមឃាត់មនុស្សទាំងនោះពិតណាស់នៅតំបន់សមុទ្រត្រូវការនេសាទដើម្បីចិញ្ចឹមជីវិតនិងផ្ដល់ជាគ្រឿងសមុទ្រមកកាន់យើងបើមិនអញ្ចឹងសួរថាយើងគ្រប់គ្នាបានគ្រឿងសមុទ្រមកពីណាបរិភោគគេមិនហាមឃាត់ទេបើសិនជាការនេសាទនោះក្នុងទ្រង់ទ្រាយសមស្របជាការល្អព្រោះវាជួយរក្សាលំនឹងសមុទ្រនិងផ្ដល់ជាចំណីអាហារសម្រាប់មនុស្សជាតិផងដែរប៉ុន្តែបើសិនជាការនេសាទនោះគឺជាការនេសាទក្នុងទ្រង់ទ្រាយធំហួសហេតុវានឹងផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរសម្រាប់សមុទ្រវីដេអូនេះផងដែរឧបត្ថម្ភដោយក្រុមហ៊ុនសាងសង់ True Home បើអ៊ំពុកមីងមានគោលបំណងក្នុងការសាងសង់ផ្ទះ admin សូមណែនាំក្រុមហ៊ុន True Home ឈ្មោះថាក្រុមហ៊ុនមែនប៉ុន្តែអត់ខ្លាចដោយអ៊ំពុកមីងក៏ទេសំខាន់សាងសង់ជាមួយក្រុមហ៊ុនយើងធានាបាននូវគុណភាពទំនុកចិត្តអត់ខ្លាចជាងរត់ចោលឬធ្វើលើថវិកាកំណត់ទេលោកអ៊ំផាឡូគាត់គឺជាអ្នកនេសាទសមុទ្រតែគាត់ក៏ជាអ្នកចូលរួមក្នុងសកម្មភាពការពារដែនសមុទ្រផងដែរគាត់បានបង្ហាញថាការនេសាទដោយឧបករណ៍ធំទំនើបនិងទ្រង់ទ្រាយធំហួសហេតុនាំឲ្យមានផលប៉ះពាល់ដល់ជីវិតក្នុងសមុទ្រធ្ងន់ធ្ងរដោយទៅទាំងសត្វដែលពួកគេមិនត្រូវការសត្វសមុទ្រខ្លះងាប់នឹងត្រូវបានបោះចូលក្នុងទឹកសមុទ្រវិញជីវិតរុក្ខជាតិក្នុងសមុទ្រក៏ទទួលរងផលប៉ះពាល់ខ្លាំងដែរដូចជាប្រភេទផ្កាថ្មជាពិសេសនៅតំបន់លោកអ៊ំការនេសាទទ្រង់ទ្រាយធំហួសហេតុវាបានប៉ះពាល់ដល់ស្មៅមួយប្រភេទដែលមានឈ្មោះថា Poseidon ឈ្មោះនេះបានមកពីអាទិទេពសមុទ្រមានឈ្មោះថា Poseidon ហើយដាក់ឈ្មោះតាមអាទិទេពព្រោះស្មៅនេះវាដូចជាអាទិទេពសង្គ្រោះសមុទ្រអញ្ចឹងស្មៅនេះមានអាយុកាលរហូតដល់ 100,000 ឆ្នាំមានសារៈសំខាន់ក្នុងការស្រូបយកឧស្ម័នកាបូនិករហូតដល់ 370 លានតោនក្នុងមួយឆ្នាំនិងបញ្ចេញអុកស៊ីសែនទ្រទ្រង់ជីវិតក្នុងផ្ទៃសមុទ្រដោយទៅនឹងព្រៃ Amazon ដែលផលិតអុកស៊ីសែនសម្រាប់ដីគោកហើយក៏ជាជម្រកសម្រាប់សត្វសមុទ្រជាច្រើនប្រភេទផងដែរមូលហេតុអ្វីបានជាការនេសាទក្នុងទ្រង់ទ្រាយធំប៉ះពាល់ដល់ស្មៅនេះការនេសាទនេះគេទម្លាក់សំណាញ់ដល់បាតសមុទ្រយកបានសັບសត្វបើស្មៅ Poseidon វិញគឺដួលខ្ទេចស្ទើរតែផុតពូជតែម្ដងសិល្បៈចម្លាក់ហ្នឹងទៅហាមឃាត់ការនេសាទហួសហេតុមិនទៅថ្មហ្នឹងចេះតដៃមួយគេមែននេះគឺជាទីតាំងមួយនៅក្នុងចំណោមទីតាំងជាច្រើនដែលប្រើប្រាស់ចម្លាក់ការពារដែនសមុទ្រ Talamon នៃមហាសមុទ្រ Mediterranean ក្នុងប្រទេសអ៊ីតាលីគ្រាន់តែទីតាំងដែនសមុទ្រនេះមួយគេប្រើប្រាស់ថ្ម250តោនពីថ្មភ្នំ Carrara ដើម្បីមកឆ្លាក់ជារូបចម្លាក់ថ្មម៉ាប់ទាំងនេះកាលពីការផ្គុំគ្នានៃសារពាង្គកាយសត្វសមុទ្រកាលពីរាប់រយលានឆ្នាំមុនក្នុងសម័យបុរេប្រវត្តិហើយឥឡូវនេះពួកវាកំពុងតែធ្វើដំណើរចូលទៅក្នុងសមុទ្រវិញដើម្បីការពារដែនសមុទ្រថ្មមួយដុំមានទម្ងន់រហូតដល់20តោនត្រូវបានគេឆ្លាក់ចេញជារូបរាងសិល្បៈផ្សេងគ្នាហើយត្រូវបានទម្លាក់ចូលទៅក្នុងផ្ទៃសមុទ្រក្នុងនោះមាន40ប្លុកនិងចំណាយប្រាក់រហូតដល់ 60,000 អឺរ៉ូពេលគេទម្លាក់សំណាញ់នេសាទនិងតាក់ជាមួយនឹងចម្លាក់ទាំងនោះជាមួយនឹងភាពធ្ងន់នៃថ្មពួកគេនឹងពិបាកក្នុងការនេសាទហើយមិនអាចនេសាទដល់បាតសមុទ្របានក្រៅពីតំបន់នេះគេមានរូបចម្លាក់ផ្សេងនៅតំបន់ជាច្រើនទៀតដូចជា Chris of the Abyss កម្ពស់15ម៉ែត្រនៅប្រទេសអ៊ីតាលី Underwater Sculpture Park ជារូបក្មេងប្រុស14នាក់ឈរជារង្វង់ The Roman Sculpture រូបចម្លាក់បុរសជនជាតិរ៉ូម៉ាំង3នាក់ Oxian Altars of New Providence រូបចម្លាក់ក្មេងស្រីកម្ពស់ជាង5ម៉ែត្រ Under Museum in Mexico សារមន្ទីរក្រោមទឹកនៅប្រទេសមិចស៊ីកូរូបចម្លាក់ទាំងនេះមិនត្រឹមតែជាសិល្បៈធម្មតាទេតែជាផ្នែកមួយនៅក្នុងការការពារដែនសមុទ្របង្កប់ទៅដោយអត្ថន័យទាក់ទាញទេសចរថែមទាំងសិល្បៈខ្លះបានក្លាយទៅជាសារមន្ទីរទៀតផងជាចុងក្រោយក៏សូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមកដល់ចំណុចនេះហើយក៏សូមកុំភ្លេចជួយគាំទ្រ Channel Home Live តាមរយៈការជួយចុច Subscribe, Like ចុចសញ្ញាកណ្ដឹងនិង Share សូមអរគុណ